អ្នកជំនាញជនជាតិទីក្រុងប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានប្រកាសប្រាប់ពិភពលោកថានៅពេលនេះសន្តិភាពមានដំណោះស្រាយអ្វីៗទាំងអស់សម្រាប់អ៊ុយក្រែនក៏បញ្ជាក់ថាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានឈានចូលដល់សប្តាហ៍ទី2ហើយក៏មិនទាន់មានសញ្ញាថាសង្គ្រាមនេះនឹងបញ្ចប់នៅពេលណានោះទេ ប euh, <t Jean Rabbit bulun> ្រធ <t thấy> ានធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយប្រកាសប្រាប់ពិភពលោកថានៅពេលនេះសន្តិភាពគឺមានស្រៈសំខាន់បំផុតជាងរឿងអ្វីអ្វីទាំងអស់ហើយលោកមិនចង់ឲ្យប្រទេសរបស់លោកជួបនៅប្រវត្តិសាស្ត្រដូចនៅក្នុងសម័យក្រិចបុរាណដែលកងតប Spartan ចំនួន300នាក់ត្រូវតស៊ូប្រយុទ្ធប្រឆាំងជាមួយនឹងកងតបแพกរាប់400នាក់នោះទេនេះបញ្ជាក់តាមការដកស្រង់ចេញផ្សាយពីសារព័ត៌មាន Business Insider នាថ្ងៃទី5ខែមីនាឆ្នាំ2022 Zelensky ធ្វើការកាត់សម្កល់ខាងលើនៅក្នុងសនសុសាស្ត្រព័ត៌មានមួយនៅក្នុងសប្តាហានេះថ្លែងនេះឱកាសនោះប្រធានធិបតីអ៊ុយក្រែននោះនេះក៏បានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំមិនចង់ឃើញអ៊ុយក្រែនជួបប្រវត្តិសាស្ត្រដូចสมัยកងតប Spartas ចំនួន300នាក់ត្រូវបានតស៊ូប្រយុទ្ធជាមួយនឹងកងតប Pack រອບឆាយអ្នកនោះទេខ្ញុំត្រូវការសន្តិភាពខ្ញុំពិតជាត្រូវការសន្តិភាពសម្រាប់ប្រទេសរបស់ខ្ញុំក៏បញ្ជាក់ផងដែរថាសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីបានឈានចូលដល់សប្តាហាទី2ហើយហើយក៏មិន រុនមានសញ្ញាថាសង្គ្រាមនេះនឹងបញ្ចប់នៅពេលណានោះទេខណៈដែលប្រជាជនអ៊ុយក្រែនជាង1លាននាក់ត្រូវភៀសខ្លួនរត់ចោលផ្ទះសំប aign នឹងស្រុកកំណត់ដើម្បីកិច្ចចេញពីសង្គ្រាមនេះ